សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពីសាខាទី7របស់ U Spa របស់យើងដែលស្ថិតនៅក្រោយខ្នងខ្ញុំនេះ U Spa អ្នកទាំងអស់គ្នាអាចមើលបានខ្លាច U Spa នៅមកមួយទៀតអីនៅខាងស្ដាំដៃរបស់ខ្ញុំនេះតោ2យើងបាត់មកតាមផ្លូវភូលវ័យយើងក៏លេចមកឃើញអាគារ Houston Easton no Houston sorry Easton អ្នកទាំងអស់គ្នានឹងឃើញផ្លាក U Spa នេះហីអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាមកដល់អាគារ Houston ហើយអ្នកទាំងអស់គ្នាមើលខាងឆ្វេងណៃឃើញខ្ញុំហីមិនឃើញខ្ញុំទេឃើញ U Spa និយាយលេងតាមកចូលខាងឆ្វេងដៃរបស់ខ្ញុំមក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 តោះមុនហ្នឹងខ្ញុំឈរនៅមុខផ្លូវធំនិយាយណែនាំអ្នកទាំងអស់គ្នាពីផ្លូវធំហើយហីតោះយើងចូលមកដល់ផ្លូវទូចម្ដងនេះផ្លូវទូយើងកាត់ខាងស្ដាំដៃតាន់តិចឯងអ្នកទាំងអស់គ្នាឃើញខាងឈ្មោះ U Spa ហើយឃើញផ្លាកអត់អ្នកទាំងអស់គ្នាព្រោះឯអ្នកបាំងឆាត់រៀងលើកទៅរៀងខ្ពស់ខ្លាចបាំងផ្លាកនេះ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  U Spa ឃើញហាង U Spa អត់ U Spa មកមកមកចូលក្នុង Hello អ៊ុយស្អាតស្អាតមែនមកចូលមកដល់ភ្លាមយើងឃើញប្រេងហិតអត់មកមកហិតហើយនេះអីគេ Jasmine ទៅ Jasmine ទៅខ្ញុំ Jasmine នេះអ្នកទាំងអស់គ្នាមកចង់សាកប្រេងណាអ្នកទាំងអស់គ្នាអាចមកហិតសិនថាអ្នកទាំងអស់គ្នាចង់បានក្លិនអីឧទាហរណ៍ចង់បានក្លិនដូងអ្នកទាំងអស់គ្នាហិតទៅក្នុងក្លិនដូងអីអានេះក្លិន rose rose ហ្នឹងមានថាកលាបត្រូវអត់អ្នកទាំងអស់គ្នានេះគឺ rose ហើយយើងទៅមើលតុខាងទទួលភ្ញៀវវិញថាគាត់មានអីគេខ្លះមកដល់មានក្រូចមានបល័យហិតសិនឈ្ងុយអត់តែរបស់ខ្មែរឈ្ងុយហ្នឹងតែមិនត្រឹមតែប៉ុណ្ណោះទេយើងអាចបង្កើត account VIP របស់យើងនៅ U Spa ត្រឹមតែ300យើងមាន discount 5%អ្នកទាំងអស់គ្នាអស់ចាត្រង់ថាដាក់1000 discount 12%ដាក់2000 discount 15%តែនៅ U Spa ឆ្ងាញ់ណាស់ហើយតែសុខភាពទៀតអ្នកទាំងអស់គ្នាខែក្តៅខែភ្លៀងអីផ្ដាសាយអីមកញ៉ាំតែនៅ U Spa បានឆ្ងាញ់បើនំនេះវិញកាន់ឆ្ងាញ់ទៀតចាំថតវីដេអូចាប់ចាំមកលួចបាទឡើងទៅលើឡើងទៅលើមកមកមកឡើងទៅលើឃើញកន្ទប់ខៀវចឹងនេះហើយកន្ទប់ខ្ញុំហើយតនីហើយតោះយើងចូលមើលមើលថាមានអីគេខ្លះចូលមកដល់តែអីដែលយើងឃើញមុនដំបូងជាងគេឃើញក្រែអ្នកទាំងអស់គ្នាមានដឹងអត់សាខាថ្មីរបស់ U Spa យើងណាឥឡូវកាន់តែលយមែនតែនហ្មងលយត្រង់ថាកម្រាពុកដែលអ្នកទាំងអស់គ្នាឬក៏កម្រាខ្ឡើយឬក៏ពពួកកសែងនេះគឺពួកយើងប្រើម្ដងហើយពួកយើងបោះចោលបើនេះជាកសុបម៉ាស្សាជើងអ្នកទាំងអស់គ្នាឃើញអត់ចូលមកក្រែធំអីដែលសំខាន់ណាស់នេះអ្នកទាំងអស់គ្នាចង់កាច់ក៏បានអ្នកទាំងអស់គ្នាចង់ងើបក៏បានហើយខាងនេះគឺកតុបលក្ខណៈគ្រួសារមិនថាតែគ្រួសារឯងអ្នកទាំងអស់គ្នាមកលក្ខណៈជាជុំគ្នាជាមួយពួកម៉ាអត់ចង់បែកកតុបទេព្រោះពិបាកស៊ីត្រាវអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសកតុបនេះបានអញ្ចឹងសាខាទី7របស់យើងស្ថិតនៅ Easton នៅចុងអូជីទៀលអ្នកទាំងអស់គ្នាអាចទទួលសេវាកម្មបានដោយ booking តាម Telegram ខាងក្រោមឬក៏chat ចូល page។